ៀនអាយដុលរដូវកាលទី4វគ្គចាតអូឌីសិននៅក្នុងពេលនេះកម្មវិធី Cambodian Idol រដូវកាលទី4សប្តាហ៍ទី4នឹងចាប់ដើមជាមួយបេក្ខនារីមិរុនាងជានិស្សិតឆ្នាំទី1ជំនាញគណនេយ្យតែនាងមានក្តីស្រមៃចង់ក្លាយជាអ្នកចម្រៀងដ៏ល្បីឈ្មោះមួយរូបវាដល់ថាសុវ័យចិត្តខ្លាំងដែលបានឈានមកដល់វគ្គនេះដោយសារមានបេក្ខជនជាច្រើនអ្នកដែលគាត់មកប្រឡងប៉ុន្តែគាត់អត់អាចមានឱកាសបានមកដល់វគ្គនេះអេសុស្ដីសុភាសុភាសួរអរគុណសូមស្វាគមន៍មកកានកម្មវិធី Cambodian Idol រដូវកាលទី4ណាចាអរគុណហើយសុភាមកទៅដូចរៀងរៀងភ័យចាភ័យហ៎ភ័យបងភ័យអារម្មណ៍មិនខ្លាចនៅពេលដែលបានមកដល់ទីនេះចាបរិយាកាសបែបថ្មីមួយទៀតមានអារម្មណ៍ថាផ្លែកហើយសบายចិត្តខ្លាំងមកដល់បានឈានមកដល់វគ្គនេះចាបងប្អូនមកទៅក៏រៀងភ័យជំនួសប្អូនណាបាទហើយអត់រំភើបជំនួសគាត់ដែរហើយចាមានកិត្តិយសបានចូលរួមមួយគាត់នេះខ្ញុំចង់ខ្លាយទៅជាតារាជំនាញល្បីម្នាក់ដែលមានគេស្គាល់ច្រើនមានគេពេញចិត្តគេស្រឡាញ់រាប់អានហើយបានឈរនៅលើឆាកមួយដែលមានគេចាំហូគ្រប់គ្រងយើងពីក្រោមជាច្រើនអ្នកខ្ញុំមកថ្ងៃនេះមកជំនួសក្នុងនាមជាពុកម៉ែជាអាណាព្យាបាលហើយគាត់រវល់ការងារនៅផ្ទះបាទលើកទឹកចិត្តជំនួសហើយសង្ឃឹមដល់បងប្អូនធ្វើបានព្រោះវាជាអ្វីដែលគាត់ស្រឡាញ់គាត់ចូលចិត្តហើយគាត់ចង់សាករបងបាទអរគុណច្រើនចឹងជូនពរណាសុភាណាប្រឹងប្រែងបាទយក Yes បាទ4បាទអរគុណបាទស្នាងអរអូនមានអារម្មណ៍ថាភ័យផងអរផងបុកពោះផងដោយសារមានអ្នកដែលពូកែច្រើនជាងយើងហើយប៉ុន្តែក៏អត់បាក់ទឹកចិត្តដែរព្រោះថាខ្ញុំនឹងស៊ូមេសុំមេសុំឈ្មោះអីដែរអូនឈ្មោះអនសុភាសុភាយូរម៉ានហើយ18ឆ្នាំអូយ18ឆ្នាំនៅសិក្សាឬក៏បំពេញការងារអីដែរអូនជានិស្សិតឆ្នាំទី1និស្សិតឆ្នាំទី1ហ៎ចាទៅ18ឆ្នាំណាចាអញ្ចឹងអត់ផ្នែកអីដែរ Accounting អូណាមានក្តីសម័យយ៉ាងម៉េចបានមកចូលរួមកម្មវិធីរបស់យើងដោយសារស្រឡាញ់ចូលចិត្តខាងចម្រៀងនឹងតាំងពីទូចហើយណាមួយកម្មវិធីនេះជាកម្មវិធីលំដាប់ពិភពលោកហីចាចាអូខេឥឡូវនេះចង់ស្ដាប់សុភាបកស្រាយណាចាចាប់ដើមប្រពន្ធ
រាំងស្មីអើយសល់តែចំឡើយឆ្លើយតាំងសំដីរកមកទឹកភ្នែកពូកណាអើយធ្លាប់គេងបាយស្អាយងងឹតក្តីស្នេហ៍អរគុណសុភាចាបាទរៀងធូរតិចនៅបានជិងហើយធូរបងអញ្ចឹងហ្នឹងហើយលោកសុភាមានសុភាមានអារម្មណ៍ថាក្មេងពេកណាកូនក្មេង18ឆ្នាំ18ឆ្នាំតាប់ទៅសលេងកូនក្មេងនៅខ្ចីសលេងសុភានៅមានកម្រិតនៅឡើយអញ្ចឹងហ្នឹងហើយចាប់តាំង8 10ឆ្នាំបាត់ជាមួយមួយបាត់នេះប្របាក់ជិងតិចស្អែក1000ដងនេះគឺវាប្របាក់បបាក់ក្នុងការបកស្រាយហើយមិនចេះតែយកមកប្រឡងឯបាត់ហ្នឹងណាអឺសុភាងហ៊ានបន្តិចយកបាត់ហ្នឹងមកប្រឡងបើមិនយើងធ្វើល្អវាអត់អីទេតែបើមិនធ្វើល្អគឺអាចមានបញ្ហាសំឡេងអូនតាំងអាយុ8 10ឆ្នាំហើយបាត់នេះវាជាបាត់បែបមរតកដើមអញ្ចឹងវាស្ដាប់ទៅវាដូចខ្លាំងលឹះស្មារតីពីសមត្ថភាពយេកាប់ទៅសុភាបងចង់ប្រាប់ថាអញ្ចេះពេលខ្លះទៅការស្រឡាញ់ខ្លាំងពេកខ្លាំងជាងការដែលយើងគិតឃើញពីសមត្ថភាពរបស់ខ្លួនឯងក៏ជាចំណុចដែលនាំឲ្យការជាការបរាជ័យទៅសុភាបងឃើញថានៅមានភាពភ័យនៅក្នុងខ្លួនមើលទៅដូចអត់សូវទុកចិត្តខ្លួនឯងដូចភ័យហើយដូចពិបាកក្នុងការជ្រៀងនៅជំនាញបត់នេះឲ្យពួកបងបានស្ដាប់ទៅឲ្យរលូនល្អចាការភ័យច្រើននៅក្នុងហ្នឹងតែជ្រៀងហើយយល់ថាសំឡេងខ្លួនឯងមិនដែរវារំថាភ័យច្រើនចឹងថាខុសចាំឡើយដឹងអូនគិតថាពួកបងគួរតែឲ្យយេះអត់ឲ្យច្បាស់អូនសំខាន់យើងកាលណាយើងស្គាល់ពីខ្លួនឯងច្បាស់គឺអូនគិតមើលថាការបញ្ចេញសមត្ថភាពប៉ុណ្្នឹងគួរតែបានអត់ពួកបងគួរតែឲ្យយេះទៅអូនអត់ខ្ញុំមានអារម្មណ៍ថាឈៀងខុសច្រើនហើយក៏អត់ដឹងថាខ្ញុំមានសង្ឃឹមដែរអត់ទៅជួយរំសោកស្ដាយផងសម្រាប់ថ្ងៃនេះយើងអាចត្រឡប់ទៅបន្ទប់រងចាំមិនបានណានឹងអរគុណបងជើងសុខស្ដាយឱកាសក្រោយទៀតជួយអរគុណជួយនាងបងចាអរគុណបងបាទបាទយកបាត់មកខ្លាំងចូលរួមសោកស្ដាយផងណាបាទអរគុណបងថែមទៀតបើសិនសមត្ថភាពយើងនៅមានកម្រិតតែអន់ចិត្តទេកាសទៅចិត្តតិចៗដែរបងប៉ុន្តែដល់តាមមកវិភ័យខ្លាំងយើងស្ដាប់វាជាការស្ដាប់នឹងការយកឃើញបាទតែគណៈកម្មការគាត់មានបច្ចេកទេសនៅក្នុងការវាលំអផ្សេងអញ្ចឹងសុំសុំអញ្ចឹងពួកបងអបអរសាទរយេអូយសលេងល្អមែនណាអូយ
អារម្មណ៍ថាតូចចិត្តណាស់ដែរហើយក៏មិននឹកស្មានថាគាត់យកសម្បត្តិមាសទៅសប្រាយដល់ក្រៅឆាកហើយខ្ញុំបដិញ្ញាថានឹងធ្វើឲ្យបានល្អនៅវគ្គក្រោយទៀតអូខេអបអរសាទរបាទប្រេងលេងអូនប្រេងលេងបាទតាមតាមតាមអំពូទៀនអាយដលរដូវកាលទី4វគ្គចាតអូឌីសិន